ទីមិត្តរីខ្ញុំបាទជន់ចាត់បុតសូមស្វាគមន៍លោកនៅនាងកញ្ញាក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីហើយខ្ញុំបាទក៏សូមស្វាគមន៍និងសូមជម្រាបសួរវាគ្មិនកិត្តិយសទាំងពីររូបគឺលោកអ៊ុំសំអានដែលជាអតីតតំណាងរាជគណៈបកប្រឆាំងប្រចាំមណ្ឌលខេត្តសៀមរាបហើយនិងលោកសេងវ៉ាន់លីដែលជាអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកបាទសូមជម្រាបសួរលោកទាំងពីរបាទជម្រាបសួរបាទយើងមានកិច្ចពិភាក្សាដ៏សំខាន់មួយថ្ងៃនេះដោយលោកនាងកញ្ញាដូចជាលោកវាគ្មិនបានជ្រាបហើយមានបញ្ហាខ្វែងគំនិតគ្នាច្រើនណាស់អំពីគម្រោងរកស៊ីចូលរួមគ្នាមួយរវាងកម្ពុជានិងថៃដើម្បីរកអូស្មានឬមួយក៏ប្រេងធម្មជាតិនៅក្នុងឈូងសមុទ្រថៃហើយនៅក្នុងតំបន់មួយដែលគេចាត់ទុកថាតំបន់ត្រួតស៊ីគ្នានៅកោះគុតនោះតាមសន្ធិសញ្ញាបារាំងសៀមចុះហត្ថលេខានៅក្រុងបាងកកនៅថ្ងៃទី23ខែមីនាឆ្នាំ1907ប្រការ2នឹងគេចែងបែបនេះប្រការ2គេថារដ្ឋាភិបាលបារាំងប្រគល់ទៅឲ្យសៀមនៅទឹកដីដាន់សាយនិងក្រាតដែលមានព្រំដែនកំណត់ដោយអនុប្រការ1និង2និងពិធីសារកំណត់ព្រំដែននេះព្រមជាមួយនឹងកោះទាំងឡាយផងដែលស្ថិតនៅខាងត្បូងជ្រោយលំលីងរហូតដល់ព្រមជាមួយនឹងកោះគុតថែមទៀតផងបាទតាមពិតឯកសារដែលគេចាត់ទុកជាផ្លូវការគឺជាឯកសារដែលមានភាសាបារាំងហើយការបកប្រែនេះក៏មិនជារលូនល្អប្រហែលទេក៏ប៉ុន្តែគ្រាន់តែប្រការ2ហ្នឹងមើលទៅហាក់ដូចជាបារាំងហ្នឹងយល់ព្រមប្រគល់តំបន់មួយចំនួនហ្នឹងស្ថិតនៅខាងត្បូងជ្រោយលំលីងហ្នឹងហើយព្រមទាំងខេត្តព្រមទាំងកោះគុតផងក៏ប៉ុន្តែមានបញ្ហាមួយទៀតនៅក្នុងអនុប្រការមួយគេចែងបែបនេះគេចែងថាព្រំដែនខ្សែព្រំដែននៅរវាងឥណ្ឌូចិនបារាំងនិងសៀមចាប់ផ្ដើមពីចំណុចមួយលើឆ្នេរសមុទ្រចំមុខចំណុចខ្ពស់បំផុតនៃកោះគុតគឺពាក្យថាចំណុចខ្ពស់បំផុតនៃកោះគុតនឹងហើយដែលធ្វើឲ្យមានកិច្ចពិភាក្សាគ្នាហើយជាពិសេសឯឧត្តមអ៊ុំសំអាងចាត់ទុកថាការដែលយកចំណុចខ្ពស់បំផុតនៃកោះគុតនឹងដែលធ្វើឲ្យកម្ពុជានឹងមានផ្នែកដល់តែ2/3នៃកោះគុតនោះហើយចំណែកថៃនឹងមានតែ1/3ទេដូច្នេះខ្ញុំចង់អញ្ជើញឯឧត្តមអ៊ុំសំអាងឡើងបកស្រាយចំណុចនឹងតិចមើលរវាងប្រការ2ហើយនិងអនុប្រការ1នឹងវាជួយពន្យល់គ្នាបែបណាប្រការ1នឹងថាប្រគល់ឲ្យរួមទាំងកោះគុតដល់ប្រការ2នឹងថាគិតពីចំណុចខ្ពស់បំផុតនឹងអានឹងវាយ៉ាងម៉េចដែរអាដាមអ៊ុំសមានបាទបាទសូមជម្រាបសួរលោកជនច័ន្ទបាទលោកសេងម៉ាលីហើយបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសផងដែរបាទបាទអានឹងតាមពិតគេត្រូវយកកំណត់យកទៅតាមគណៈកម្មការព្រំដែនរវាងបារាំងហើយនិងសៀមឆ្នាំ1907ហើយគេត្រូវកំណត់យកតាមផែនទីដែលជាផែនទីឧបសម្ព័ន្ធភ្ជាប់នឹងទីសញ្ញាបារាំងសៀមឆ្នាំ1907អាហ្នឹងដូចនេះគេអត់យកអាបការមុននឹងទេត្រូវយកអាបការក្រោយនេះអាហ្នឹងដូចរឿងប្រាសាទព្រះវិហារអញ្ចឹងរឿងប្រាសាទព្រះវិហារដែលថៃគ្រប់គ្រងតាំងពីឆ្នាំ54ឆ្នាំ59យើងប្តឹងទៅតុលាការយុតិធម៌អន្តរជាតិ ICJ ហើយឆ្នាំ62យើងឈ្នះប្រការមួយគេនិយាយថាព្រំដែនបារាំងសៀមដើរទៅតាមខ្សែចែកទឹកខ្សែចែកទឹកមានន័យថាភ្លៀងហូរធ្លាក់នៅលើកំពូលភ្នំភ្លៀងធ្លាក់ទៅថៃហូរទៅថៃអាហ្នឹងព្រំដែនថៃហូរធ្លាក់មកកម្ពុជាអាហ្នឹងព្រំដែនកម្ពុជាអញ្ចឹងចំណុចប្រការទី1ហ្នឹងគេថាខ្សែចែកទឹកដើរព្រំដែនដើរតាមខ្សែចែកទឹកខ្សែចែកទឹកនៅក្នុងដំបងប្រាសាទព្រះវិហារអញ្ចឹងព្រះវិហារត្រូវជារបស់ថៃថៃសំអាងលើអាមេត្រា1នេះឡើងទៅតុលាការ ICJ បាទក៏ប៉ុន្តែកម្ពុជាសំអាងលើមេត្រា3មេត្រា3គេថាអត់ទេព្រំដែនអត់ដើរតាមហ្នឹងទេគឺដើរតាមការកំណត់របស់គណៈកម្មការព្រំដែនបារាំងសៀមដែលមានផែនទីឧបសម្ព័ន្ធគឺផែនទីដងរែកឧបសម្ព័ន្ធទី1ហើយផែនទីដងរែកហ្នឹងគឺឧបសម្ព័ន្ធ1ហ្នឹងឧបសម្ព័ន្ធទី1ហ្នឹងគឺប្រាសាទព្រះវិហារស្ថិតនៅក្នុងដីកម្ពុជាអញ្ចឹងបានតារាការយុទ្ធសាស្ត្រអន្តរជាតិ ICJ ហ្នឹងកាត់ក្តីឲ្យកម្ពុជាឈ្នះដោយយកមេត្រា3ដោយអមិញអញ្ចឹងដូចដែលលោកជនច័ន្ទបុតអានបាញ់មិញអញ្ចឹងគេអត់យកអាបការមួយនោះទេគេយកអាបការក្រោមនេះទេដូចគ្នាប្រាសាទព្រះវិហារអញ្ចឹងដូច្នេះបើតាម
អ្វីដែលជនធិសញ្ញាបារាំងសៀមឆ្នាំ1907ហ្នឹងគេបានចែងដោយលោកជនច័ន្ទបាត់អានបានអានបាញ់មិនចឹងគឺព្រំដែនរវាងកម្ពុជាឥណ្ឌូចិនបារាំងសេះនិងប្រទេសសៀមបារាំងសេះហ្នឹងគឺបារាំងដំណើរកម្ពុជាចឹងនៅប្រទេសសៀមបាទចាប់ផ្ដើមចែងពីមាត់សមុទ្រតាមចំណុចមួយនៅចំពីមុខកោះគុតត្រង់ចំណុចខ្ពស់បំផុតបាទហើយបើតាមផែនទីនេះផែនទីដូចនេះគឺដូចអាខ្ញុំបាននិយាយមុននឹងអញ្ចឹងប្រសាទតែវិហារគេយកតាមផែនទីគេអត់យកតាមបកាមុននេះផែនទីនេះហើយនេះដូចប្រតិភ្នាដែរនេះគេយកតាមផែនទីដែរទីជាប្រាំងសៀមឆ្នាំ1907ដែលស្ដីពីប៉ាគុតហ្នឹងគេយកតាមផែនទីនេះផែនទីនេះគឺជាផែនទីដែលកូពីពីឯកសារស៊ីនរបស់ផែនទីដែលភ្ជាប់ទីជាប្រាំងសៀមឆ្នាំ1907គេហៅថាផែនទីឧបសម្ព័ន្ធភ្ជាប់ទីជាប្រាំងសៀមឆ្នាំ1907ហើយសរសេរជាភាសាបារាំងនេះផែនទីហ្នឹងគេឃើញចំណុចនេះចំណុចនេះកោះគុតនេះកោះគុតនៅក្នុងរង្វង់ហ្នឹងចេញពីឆ្នេហ្នឹងចេញពីមង្គលព្រំដែនសម័យបារាំងមង្គលលេខ73បាទមង្គលជាមួយបារាំងហ្នឹងមាន73មង្គលមង្គលចុងក្រោយហ្នឹងចេញពីឆ្នេហ្នឹងនៅចាំយាមខេត្តកោះកុងហ្នឹងបុកត្រង់មករហូតមកដល់កោះគុតនេះបុកហើយជាជាងពាក់កណ្ដាលឬពាក់កណ្ដាលនៅកោះគុតហ្នឹងអញ្ចឹងបានយើងសន្និដ្ឋានថាកម្ពុជាត្រូវបាន2/3នៃកោះគុតហើយថៃទទួលបាន1/3នៃកោះគុតបើតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហើយនឹងផែនទីឧបសម្ព័ន្ធនេះផែនទីឧបសម្ព័ន្ធភ្ជាប់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហ៎ដូច្នេះបើតាមផែនទីឧបសម្ព័ន្ធហ្នឹងគឺកម្ពុជាត្រូវបាន2/3ដូច្នេះគេត្រូវយកតាមអ្វីដែលជាផែនទីភ្ជាប់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907អានោះមិនត្រឹមត្រូវបាទហើយបាទខ្ញុំសូមស្លេះអាដាមអ៊ុំសំអានតាមប៉ុណ្្នឹងសិនហើយលោកចង់ងាកទៅលោកសេងវ៉ាលីវិញលោកសេងវ៉ាលីមានអីជួយបកស្រាយបន្ថែមចង់ចំណុចនេះទេបើតាមលោកអ៊ុំសំអាននឹងថាបើសិនជាយើងមើលសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907នឹងអបការមួយហើយនឹងស្អីគេគេហៅអនុបការមួយនឹងគឺយកអនុបការមួយនឹងឲ្យផ្អែកទៅលើផែនទីនឹងផងដែលធ្វើឲ្យកម្ពុជាមានសិទ្ធិគ្រប់គ្រងដល់តែ2/3នៃកោះគុតហើយថៃមានតែ1/3ទេលោកផ្សេងវ៉ាលីមានការបកស្រាយបែបណាវិញចំណុចនេះបាទបាទជាដំបូងខ្ញុំសូមបញ្ជាក់មុននឹងឆ្លើយនឹងសំណួររបស់លោកគឹមច័ន្ទបុនខ្ញុំសូមបញ្ជាក់ចាស់ថាច្បាប់ស្តីពីការកំណត់ដែនគោកដែលបានលើកឡើងក្នុងយើងហៅថាកិច្ចព្រមព្រៀងកំណត់ដែនគោកសយាមហ្វ្រង់កូឆ្នាំ1907គឺជាកិច្ចព្រមព្រៀងដែលកំណត់ព្រំដែនហៅថា boundary line ឬ boundary delimitation កំណត់ព្រំដែនគោកក្នុងអំឡុងឆ្នាំ1907រហូតដល់ឆ្នាំ57អត់ទាន់មានច្បាប់សមុតទេអត់ទាន់មានច្បាប់អន្តរជាតិស្តីអំពីដែនទឹកដីដែនសមុតទេក៏តែវាមានការអនុវត្តយើងហៅថា customary international law អាចអត់តែកាន់វត្តរាល់ប្រទេសអនុវត្តតែការអនុវត្តហ្នឹងមិនយកជាការទេអញ្ចឹងបានដោយសារតែអន្តរជាតិមើលឃើញថាដោយសារតែអត់មានច្បាប់ជាស្តង់ដាតាំងពីទសវត្សតាំងពីសតវត្សទី15ហូតដល់សតវត្សទី17ហ្នឹងបានធ្វើឲ្យចំនួនរវាងប្រទេសទូទាំងពិភពលោកកើតមានឡើងហើយដោយឡែកកម្ពុជាដែលក្រោមការអណានិគមឬក៏ protectorate របស់បារាំងនឹងក៏យើងកំណត់តែព្រំដែនគោកទេអញ្ចឹងខ្ញុំសូមបញ្ជាក់អាចមិនត្រង់ទេតាមតែខ្ញុំយល់ណាតែខ្ញុំមិនមែនមានព្រំដែនទេអានេះយើងអាចជជែកគ្នាពេលក្រោយបានប៉ុន្តែគាត់ថាឥឡូវយើងនិយាយអំពីអាកំណត់ដែនគោកសិនចុះសៀងហ្វ្រង់កូឆ្នាំ1907ដូចលោកចំណុចបានលើកក្នុងកថាខណ្ឌទី2ហើយនឹងអនុកថាខណ្ឌប្រព័ន្ធ1ប្រព័ន្ធនេះគេបញ្ចូលច្បាស់ប្រព័ន្ធកោះគុតនេះគឺជាប្រកលឲ្យថៃដែលឡាយជាថ្ណោយើងបានបាត់ដំបងជាសុភ័ណ្ឌនឹងសៀមរាបបាទប៉ុន្តែមូលហេតុដែលវាមានចម្រៀបចម្រូងចម្លាស់ដោយសារតែអាការកំណត់ព្រំដែនកូករវាងកម្ពុជាជាមួយនឹងសៀមនៅពេលនេះគឺយើងមានបង្គោលព្រំដែននោះដល់73ពីបង្គោលព្រំដែន1ដល់7372នេះគឺបាត់បច្ចុប្បន្នកំពុងរងក៏តែ73នេះមានភាពប្រទាំងប្រទះដោយសារតែធម្មតាបង្គោលព្រំដែនគោក
វា73នេះវាទៅចប់សមុទ្រអញ្ចឹងដើម្បីធ្វើម៉េចឲ្យមានការយល់គ្នារវាងបារាំងដែលតំណាងឲ្យកម្ពុជាជំនាន់នោះជាមួយសៀមគឺគេកំណត់ដោយអាយដាំពុំស្អានបានលើកអញ្ចឹងព្រោះតែការកំណត់នេះគឺមិនមែនមានន័យថាកំណត់ព្រំដែនសមុទ្រទេនៅតែកំណត់ដែនអធិបតេយ្យកោកឥឡូវខ្ញុំវិលមកចាប់បន្ថែមការផ្សព្វផ្សាយរបស់ខ្ញុំពាក់ព័ន្ធនឹងអាកិច្ចព្រំពេញដែលយើងធ្វើឡើងក្នុងនាមបារាំងតាំងពីឆ្នាំ1907រហូតដល់ការអះអាងរបស់យើងឆ្នាំ1957ក៏អត់ទាន់ចូលនៅក្នុងច្បាប់ស្តីអំពីសមុទ្រដែរដែលច្បាប់សមុទ្រដំបូងដែលព្រមព្រៀងយកជាច្បាប់ស្តង់ដារប្រជាជាតិនោះគឺបង្កើតនៅឆ្នាំ1958យើងហៅ Geneva Convention ហ្នឹងណាយ៉ាងណាក្តីក្រោយអំពីការចេញច្បាប់ Geneva Convention on the Law of the Sea នេះច្បាប់ស្តីអំពីសមុទ្រដំបូងដែលសហគមន៍ប្រជាជាតិបានចរចាទាំងដើម្បីការពារកុំឲ្យមានចំនួនរវាងរដ្ឋអធិបតេយ្យនោះកម្ពុជាក៏បានកែសម្រួលការអះអាងដែនសមុទ្ររបស់ខ្លួនស្របទៅតាមកិច្ចព្រមព្រៀងច្បាប់អន្តរជាតិចាណេវ៉ាឬសឺណាវហ្នឹងអញ្ចឹងបានយើងឃើញមានការធ្វើជាហត្ថលេខីផងទីភាគីផងធ្វើបច្ចាបានទៅលើច្បាប់1958ឬជាច្បាប់សមុទ្រអញ្ចឹងខ្ញុំចង់ទីបើវិញថាអាភិបាលជំរងច្បាប់ត្រង់នេះគឺខាងភាគីថៃគេគិតថាអាការអះអាងរបស់យើងជាថ្មីក្រោយអំពីច្បាប់សមុទ្រកើតឡើងឆ្នាំ58ហើយក្រោយមកឆ្នាំ82ដែលកែសម្រួលដើម្បីដាក់បន្ថែមឲ្យវាមានភាពជុំជ្រោយក៏តែវានៅតែមិនអាចបង្ការចំនួនរវាងរដ្ឋអធិបតេយ្យទៅដែនសមុទ្រឡើយដោយសារវានេះជារឿងដែលស្មុគស្មាញហើយនឹងយើងត្រូវតែសិក្សាស្រាវជ្រាវបន្តឲ្យជិតកេះអាជ្ញាធររដ្ឋនឹងត្រូវតែបកស្រាវជ្រាវរដ្ឋបង្កើតអ្នកជំនាញដើម្បីបកស្រាវជ្រាវរដ្ឋបានយល់ខ្ញុំគិតថាដោយសារតែពេលវេលារបស់យើងវាមានតិចការបកស្រាយពាក់ព័ន្ធអាពាក្យបច្ចេកទេសការអានដែនសមុទ្រនេះវាមានភាពស្មុគស្មាញក៏តែខ្ញុំសូមសង្ខេបត្រង់ចុះថាកិច្ចព្រមព្រៀងដែលបារាំងធ្វើជាមួយសៀមដែលអាយតាមអ៊ុំសំអានលើកឡើងនេះគឺធ្វើឡើងតែការកំណត់ដែនគោកនោះទេប៉ុន្តែបញ្ហាបន្តថាវាបង្កើតភាពជំរងច្រាស់ដោយសារវាមានពាក្យថាអាបង្គោលទី73នេះវាតតល់ជាមួយនឹងសមុទ្រចុះទៅតល់នឹងមួយសមុទ្រកម្ពុជាថៃក៏យកបង្គោល73ហ្នឹងជាមូលដ្ឋានក្នុងការកំណត់ព្រំដែនកូកកម្ពុជាក៏យកមូលដ្ឋានបង្គោល73ហ្នឹងកំណត់ព្រំដែនកូកជាងហើយបានទឹកគេគេព្រមព្រៀងសញ្ញាសង្គមគេប្រាប់ថាឲ្យយកអាចជំនឹងខ្ពស់បំផុតនៃកោះកូកដូចហ្នឹងក៏តែអាតង់នេះគឺមិនមែនផ្ទាត់បាត់មានពាក្យថាស៊ីថាមិនមែនក៏តែមិនមែនមានន័យថាអាអាងដែនសមុទ្រនោះទេអាការអាអាងដែនសមុទ្រដែលយើងអាចនិយាយក្នុងក្របខ័ណ្ឌអន្តរជាតិដែលគេទទួលស្គាល់នោះគឺបន្ទាប់អំពីច្បាប់សមុទ្រអន្តរជាតិប្រកាសឡើងឆ្នាំ1958ហើយកែសម្រួលឲ្យផ្លាយជាច្បាប់ដែលទទួលស្គាល់យ៉ាងហត់ក្នុងខ្លួនណាច្បាប់សមុទ្រក្នុងការសាភិជ្ជឆ្នាំ1982ខ្ញុំសូមបញ្ចប់ខាងនេះសិនដើម្បីមិនឲ្យមានបាទអរគុណលោកសេងវ៉ាន់លីសដែលបានបកស្រាយចំណុចនេះគ្រាន់តែសូមសង្ខេបឡើងវិញពីលើអ្វីដែលលោកសេងវ៉ាន់លីសសង្ខេបទេថាសន្ធិសញ្ញាបារាំងសៀមដែលធ្វើឡើងនៅឆ្នាំ1907នោះនៅពេលនឹងច្បាប់នឹងបង្កើតឡើងនឹងកំណត់តែព្រំដែនគោកទេពីព្រោះថាមិនទាន់មានច្បាប់កំណត់អំពីច្បាប់សមុទ្រនៅឡើយទេហើយដូច្នេះហើយបានជាមានបញ្ហាពាក់ព័ន្ធឲ្យមានបញ្ហាជជែកតវ៉ាមកដល់ពេលនេះឆ្លៀតឱកាសនេះខ្ញុំបាទក៏សូមជម្រាបលោកអ្នកនាងកញ្ញាផងដែរថាលោកអ្នកនាងកញ្ញាក្រៅតែពីស្ដាប់ការផ្សាយរបស់យើងនាពេលនេះស្ដាប់កិច្ចពិភាក្សារបស់យើងនាពេលនេះលោកអ្នកនាងក៏អាចចូលរួមបានដែរចូលរួមនឹងតាមរបៀបដែលយើងធ្លាប់ឃើញនឹងលោកអ្នកនាងសរសេរលេខទូរស័ព្ទឲ្យទម្លាក់ក្នុងទង់ comment ឬមួយក៏លោកអ្នកនាង scan QR code ដែលក្រុមការងាររបស់យើងប្រចាំមកនេះលោកអ្នកនាងអាចចូលរួមជាមួយយើងបាទតាមប្រព័ន្ធ signal ឬមួយក៏ដាក់លេខទូរស័ព្ទ2025319061ខ្ញុំអានម្ដងទៀតគឺលេខក្បាល1គឺសហរដ្ឋអាមេរិកហើយនិងលេខតំបន់គឺ2025319061លោកអ្នកនាងក៏អាចចូលរួមជាមួយយើងតាមប្រព័ន្ធ WhatsApp បានដែរហើយលោកអ្នកនាងអាច scan QR code ដែលក្រុមការងាររបស់យើងដាក់នៅលើកញ្ចក់នេះលោកអ្នកនាងអាចចូលរួមជាមួយយើងបានតាម WhatsApp ឬមួយបើមិន scan ទេលោកអ្នកនាងអាចដាក់លេខទូរស័ព្ទនេះទៅក្នុង contact របស់
ោកអ្នកនាងហើយចូលរួមជាមួយយើងតាមបណ្ដាញ WhatsApp ហើយលេខនោះគឺលេខ1 202 531 9061បាទហើយទន្ទឹមនឹងនេះខ្ញុំបាទក៏មានសំណួរមួយរបស់លោកអ្នកស្ដាប់មកដែរលោកបានសរសេរមកថាលោកដែលហៅមកនឹងគឺដាក់ឈ្មោះខ្លួនឯងថាជាងវាងកាត់សក់លោកសួរថាហេតុអ្វីក៏មិនធ្វើតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991ហើយរំលាយកិច្ចព្រមព្រៀងអេណារបស់បារាំងកាលពីឆ្នាំ1907នឹងចោលទៅសម្បកមកលោកសេងវ៉ាលីខ្ញុំដឹងថាលោកសេងវ៉ាលីអាចឆ្លើយសំណួរនេះបានយ៉ាងងាយហេតុអីក៏មិនរំលាយចោលតាមស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ91តាមពិតវាមានសំណួរនេះមានបែងចែកជា2បើសិនជាសំណួរនឹងថាយើងត្រូវតែប្រកាន់ភ្ជាប់នូវស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្មារតីកិច្ចព្រមព្រៀងនេះបានដល់ឲ្យកម្ពុជានៅដែនអធិបតេយ្យនិងសិទ្ធិស្វ័យសម្រេចទៅលើកិច្ចព្រមព្រៀងមួយចំនួនដែលរដ្ឋាភិបាលមិនទទួលស្គាល់ដោយប្រជាពលរដ្ឋនៅចំនួនបានធ្វើជាមួយនឹងភាគីវៀតណាមអញ្ចឹងរាល់កិច្ចព្រមព្រៀងណាមួយដែលធ្វើដែលប្រជាឬក៏អត់មានសិទ្ធិអធិបតេយ្យអ្នកនយោបាយឬប្រជាជនកម្ពុជាមិនមានសិទ្ធិអធិបតេយ្យក្នុងការសម្រេចនឹងគឺទុកជាមុខៈអានេះបានផ្ដល់សិទ្ធិឲ្យកម្ពុជាក្នុងការធ្វើកិច្ចព្រមព្រៀងឡើងវិញចរចាជាមួយនឹងប្រទេសវៀតណាមឡើងវិញដើម្បីមិនអះអាងបានអធិបតេយ្យរបស់ខ្លួនទាំងដែនគោកនិងដែនសមុទ្របាទដូច្នេះជាសង្ខេបលោកសេងវ៉ាន់លីមានន័យថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងគឺនិយាយបានដល់តែលុបចោលកិច្ចព្រមព្រៀងណាដែលកម្ពុជាធ្វើជាមួយវៀតណាមក្រោមការគ្រប់គ្រងរបស់វៀតណាមពីព្រោះគេគិតថានៅពេលដែលយើងនៅធ្វើការក្រោមរណបរបស់រដ្ឋាភិបាលមួយកិច្ចព្រមព្រៀងទាំងអស់នោះគឺធ្វើឡើងដោយក្រោមការគៀបសង្កត់ដូច្នេះវាអត់តកតងទៅនឹងកិច្ចព្រមព្រៀងណាដែលមិនស្ថិតនៅក្នុងរង្វង់នៃការគ្រប់គ្រងរបស់វៀតណាមទេចំត្រូវបាទចំត្រូវអានេះជាសំណួរមួយដែលល្អគឺតែបើសិនជាយើងផ្សារភ្ជាប់ទៅនឹងការអនុវត្តតាមស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសដោយលុបចោលកិច្ចព្រមព្រៀងសយាមហ្វ្រង់កូឬក៏កិច្ចព្រមព្រៀងរវាងកម្ពុជានិងអ៊ីណូចិនរវាងកម្ពុជានិងវៀតណាមដែលមានបារាំងជាគោលនោះគឺយើងនឹងអាចបាត់បង់ខាតមួយចំនួនដូច្នេះឥឡូវខ្ញុំសូមឆ្លើយខ្លីៗចុះថាបើសិនជាយើងលុបកិច្ចព្រមព្រៀងបារាំងដែលធ្វើជាមួយសៀមតាំងពីឆ្នាំ1904បាត់ខាត3ដែរចឹងតែ08នេះមានន័យថាថៃគេនឹងអះអាងថាបាត់ដំបងស៊ីសុផុននិងសៀមរាបជាខាតរបស់គេតែសារតែយើងមានកិច្ចព្រមព្រៀងសយាមហ្វ្រង់កូនឹងហើយតាំងពីឆ្នាំ1904ដល់ឆ្នាំ1908កិច្ចព្រមព្រៀងផ្សេងៗទៅជាមួយនឹងថៃនោះដែលយើងអាចក្តាប់ក្តាប់មកវិញនៅខេត្តចំនួន3របស់យើងវិញដែលឡែកពាក់ព័ន្ធនឹងអារឿងកិច្ចព្រមព្រៀងដែលធ្វើនៅក្នុងក្របខ័ណ្ឌដោយផ្អែកទៅលើបន្ទាត់ព្រះវិយានេះតាមពិតយើងត្រូវពិសាម្ដងទៀតថាការកំណត់ព្រះវិយាឡាញនេះតាមពិតមិនមែនជាការកំណត់តាមទិដ្ឋភាពរបស់កម្ពុជាជាមួយវៀតណាមទេគាត់នឹងជាការកំណត់តែប៉ុណ្ណឹងការគ្រប់គ្រងនឹងត្រួតពិនិត្យតែមិនបានដល់សិទ្ធិអធិបតេយ្យរបស់វៀតណាមទេបងឡើយបាទបាទអរគុណចំពោះការបកស្រាយដ៏ក្បោះក្បាយនេះលោកសេងវ៉ាន់លីឥឡូវនេះងាកទៅនឹងសំណួរមួយទៀតលោកវាគ្មិនទាំងពីរប្រជាពលរដ្ឋខ្មែរលោកអ្នកស្ដាប់នឹងក៏ប្រហែលជ្រាបហើយថាពីខាងភាគីថៃឯនោះវិញក៏មិនសប្បាយចិត្តនឹងគម្រោងរកស៊ីរួមគ្នានឹងអនុស្សរណៈយោគយល់គ្នាដែលគេចុះទាំងពីរប្រទេសនឹងឆ្នាំ2001នឹងដែរទេហើយខាងគណៈបកប្រឆាំងថៃឯនោះវិញនឹងក៏គេអះអាងថាបើផ្អែកទៅលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907នឹងគឺកោះគុតនឹងជារបស់គេហើយការដែលរកស៊ីរួមគ្នាការដែលមានអនុស្សរណៈឆ្នាំ2001នឹងវាជាការដែលបាត់បង់ទឹកដីថៃតើលោកអ៊ុំសំអាននឹងសង្កេតឃើញបែបណាដែរនៅពេលដែលខាងខ្មែរនេះក៏ថារកស៊ីចូលរួមគ្នានឹងក៏វាធ្វើឲ្យបាត់បង់ប្រយោជន៍ខ្មែរនឹងទៅថៃពីខាងថៃនឹងក៏មានការធ្វើបាតកម្មនេះអីនឹងពុះគញ្ជ្រោលសម្បំណាស់ដែរការពិសាមុននឹងដែលថាថៃនឹងអាចនឹងបាត់បង់ទឹកដីទៅឲ្យខ្មែរនឹងលោកអ៊ុំសមានមានការបកស្រាយពន្យល់បែបណាដែរហេតុអីក៏ថៃមិនពេញចិត្តក្នុងចំណុចនឹងដែរប្រជាពលរដ្ឋថៃឬមួយខាងគណៈបកប្រឆាំងថៃនេះបាទដោយសំអាងទៅលើថៃគេសំអាងទៅលើការគោះមិនតបព្រំដែនរបស់ថៃឆ្នាំ1973របស់ថៃដែលរំលោភយកដែនអធិបតេយ្យភាពរបស់កម្ពុជានេះដែលចំណុចនេះបន្ទាត់ក្រហមនេះគឺថៃគេ
គេទៀមទាគេគូសព្រោះឆ្នាំ1973ចំណុចបង្គោលព្រំដែន73នៅនេះគូចេញមកត្រង់ម្នាក់មកនេះនៅដូច្នេះវាចូលដែនសមុទ្ររបស់យើងហើយប៉ុន្តែកម្ពុជាយើងកាលសម័យលន់នៅគូសដែនសមុទ្ររបស់ខ្លួនគឺបុកមកចំពាក់កណ្ដាលកោះគុតហើយថៃវាអត់គូសគាត់អត់ចំពាក់កណ្ដាលកោះគុតទេសញ្ញាបារាំងសៀមឆ្នាំ1907ដើរតាមចំណុចគូសបំផុតនៃកោះគុតណាប៉ុន្តែអត់ថៃវាគូមកអត់ចំកោះគុតសំបីតែបន្តិចដល់កម្ពុជាយើងឆ្នាំ72គឺទាមទារយកនេះពាក់កណ្ដាលកោះគុតមកបុកម្នាក់មកដល់បុកម្នាក់មកអញ្ចឹងមិនថៃគេអាងថាហ្នឹងជាដែនសមុទ្ររបស់គេអាតំបន់ទូស៊ីគ្នាហ្នឹងតាមពិតអត់ទេគឺជាដែនសមុទ្ររបស់កម្ពុជាសំអាងទៅលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហើយនឹងផែនទីឧបសម្ព័ន្ធភ្ជាប់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហើយដែលលោកលន់ណុលកត់គូហ្នឹងគឺសំអាងទៅលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហ្នឹងហើយសំអាងទៅលើអ្វីដែល UN clause បាទ UN clause ហ្នឹងគឺអនុសញ្ញាអង្គការសហជាតិប្រជាជាតិស្ដីពីច្បាប់សមុទ្រឆ្នាំ1982ប៉ុន្តែច្បាប់ហ្នឹងវារៀបចំតាំងពីឆ្នាំ58មកណាបាទដូច្នេះគាត់សំអាងលើហ្នឹងបានគូសទៅជាបានដែនសមុទ្ររបស់កម្ពុជាដូច្នេះតំបន់ដែលថាទូស៊ីគ្នាហ្នឹងដែលមានជាង 26,000 គីឡូម៉ែត្រការ៉េហ្នឹងហើយនឹង2ភាគ3នៃកោះគុតហ្នឹងគឺជារបស់កម្ពុជាមិនមានជារបស់ថៃនោះទេប៉ុន្តែថៃដែលគូព្រំដែនឆ្នាំ73ហ្នឹងគឺអត់បានសំអាងទៅលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907អត់សំអាងទៅលើច្បាប់អន្តរជាតិហើយអត់សំអាងទៅលើអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់សមុទ្រនោះទេ UN clause បាទហើយយើងមានផុសតាងអីថាកោះគុតនោះជារបស់កម្ពុជាកាលសង្គ្រាមបារាំងសៀមថ្ងៃទី17មេសាឆ្នាំ1941សង្គ្រាមហ្នឹងគឺបារាំងការពារកោះគុតពីការឈ្លានពានរបស់ថៃហើយសង្គ្រាមហ្នឹងនៅលើកោះឆាងកោះឆាងហ្នឹងវាជាប់ជាមួយនឹងកោះគុតណាបាទវានៅក្បែរនៅកោះគុតបាទដូច្នេះសៀមសំទុះបារាំងធ្វើសង្គ្រាមជាមួយសៀមនៅឆ្នាំ41ហ្នឹងដើម្បីការពារកោះគុតពីការរំលោភឈ្លានពានរបស់សៀមណាហើយមួយទៀតបើតាមនេះគឺជាឯកសាររបស់លោក Ronald Bruce Saint John នៅសាកលវិទ្យាល័យគាត់ជាបណ្ឌិតបាទបណ្ឌិត Saint John សាកលវិទ្យាល័យthe ham របស់អង់គ្លេសបានជាក់ដែរឆ្នាំគឺខែ6ខែមិថុនាឆ្នាំ1965ហ្នឹងកម្ពុជាហើយនឹងថៃហ្នឹងបានធ្វើសង្គ្រាមច្បាំងគ្នាដណ្ដើមយកកោះគុតហ្នឹងហើយកម្ពុជាធៀបទាយកចំណុចគួរបំផុតនៃកោះគុតបាទកាលឆ្នាំ65ណាដូច្នេះមានន័យថាកោះគុតហ្នឹងកាលពីទសវត្សរ៍ទី60ហ្នឹងក៏យើងនៅតែធៀបទាជារបស់យើងដែរហេដល់សម័យលន់ណុលនៅកោះនេះគូព្រំដែនសមុទ្រចេញពីចំណុចខ្ពស់បំផុតចេញពីបង្គោលលេខ73នៃបង្គោល73នៃឆ្នេរហ្នឹងចេញមកបុកចំកោះគុតហ្នឹងពីថាពាក់កណ្ដាលឬជាងពាក់កណ្ដាលហ្នឹងរហូតមកដល់នេះមកដល់នេះមកហើយក៏បញ្ជាក់ថាគឺថាយក2ភាគ3នៃកោះគុតដែរហ៎ដូច្នេះកោះគុតហ្នឹងសម័យលន់ណុលក៏នៅជារបស់យើងសម័យខ្មែរក្រហមគឺកងតបខ្មែរក្រហមគឺឧត្តមសេនីយ៍មាសមុតបានកាន់កាប់កោះគុតទាំងស្រុងតែម្ដងហើយបើតាមផែនទីរបស់នេះនៅក្នុងសិភៅអញ្ចឹងយើងឲ្យដល់អ៊ំសំអាងខ្ញុំសុំកាត់បន្តិចឯដល់មានប្រសាសន៍ថាកាលសម័យខ្មែរក្រហមហ្នឹងខ្មែរហ្នឹងកាន់កាប់កោះគុតហ្នឹងទេបាទអាហ្នឹងបើតាមដែលគេបានជួបជាមួយលោកមាសមុតប៉ុន្តែក្រោយមកលោកមាសមុតអត់ហ៊ាននិយាយដោយសារជាប់រឿងក្តីនៅតុលាការខ្មែរក្រហមណាបាទគាត់សួរថាលោកបានទៅកាន់កាប់កោះគុតទេនៅសម័យខ្មែរក្រហមគាត់ថាគាត់ភ្លេចហើយគាត់ភ្លេចហើយយូរហើយតែពិតគាត់មានភ្លេចទេគាត់អត់ហ៊ាននិយាយព្រោះថាសំណុំរឿងរបស់គាត់នៅសាលាក្តីកូនកាត់ខ្មែរក្រហមបាទហើយតាមសភុភូមិជារបស់នេះរបស់កម្ពុជាកាលសម័យមុននេះកោះគុតជារបស់កម្ពុជាហ្នឹងឯងបាទសម្អាងអស់នឹងហើយមានតែថាតាំងសម័យសម្ដេចតាក៏អះអាងជារបស់កម្ពុជាសម័យលន់ណុលជារបស់កម្ពុជាសម័យខ្មែរក្រហមក៏របស់កម្ពុជាហើយកាលឆ្នាំ97នេះតាមលោកចនសែនចនហ្នឹងក៏បានសរសេរនេះកាលឆ្នាំ1996ហ្នឹងគឺមេវិជាការរួមកងតបជើងទឹកខ្មែរហ្នឹងបានអះអាងជាសាធារណៈថាកោះគុតជារបស់កម្ពុជាហើយកម្ពុជាចង់បានវាមកវិញពីថៃក៏ប៉ុន្តែយើងខ្វះខាតកងកម្លាំងដើម្បីយក
កោះគុតពីថៃមកវិញដូច្នេះមានថាកម្ពុជានៅទៀមទារហូតដល់ឆ្នាំ96ឥឡូវនិយាយពីជំហររបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតបច្ចុប្បន្ននេះវិញតើជំហររបស់លោកហ៊ុនម៉ាណែតបើតាមយើងអានតាមព័ត៌មានអីទៅជំហររបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតនេះគឺនិយាយតែរឿងការរកស៊ីចូលគ្នារវាងកម្ពុជាហើយនិងថៃដែលមានទំហំទឹកប្រាក់រហូតដល់តែ300,000 ដុល្លារសហរដ្ឋអាមេរិកទេហើយរកស៊ីចូលគ្នានឹងគឺមានន័យថាចំណេញពាក់កណ្ដាលម្នាក់បើ300,000 ដុល្លារនឹងមានន័យថាខ្មែរបាន150,000 ដុល្លារទៅហើយនឹងថៃបាន150,000 ដុល្លារទៅមើលទៅហាក់ដូចជាខ្វល់តែពីរឿងការរកស៊ីចូលគ្នាបូមប្រេងរកឧស្ម័នធម្មជាតិ2បាតសមុទ្រនៅតំបន់នឹងទេដែលគេហៅថាតំបន់ត្រួតស៊ីគ្នានឹងហាក់ដូចជាមិននិយាយអំពីការកាន់កាប់ដែលមានសិទ្ធិ2/3នឹងទេអ្វីដែលខ្ញុំលើកឡើងមកនឹងត្រឹមត្រូវទេចំពោះអ្នកដែលតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះលោកសេងវ៉ាន់លីបាទតើជំហររបស់កម្ពុជានឹងយ៉ាងម៉េចដែរចំពោះរឿងនេះបាទតាមតើបាទអ្វីដែលលោកចំណត់ចំណុចលើកឡើងតាមត្រូវយើងឃើញថាការអានអានដែលបង្កើតបានការទួតស៊ីគ្នាណាយថា OCA overlapping claim area នោះអាតំបន់ទួតស៊ីគ្នានោះធ្វើឲ្យប្រទេសទាំងពីរហ្នឹងសម្រាប់ចរចាហើយឆ្នាំ2021ក៏បានចេញនូវកិច្ចព្រមព្រៀងអនុសញ្ញាយុទ្ធសាស្ត្រឆ្នាំ2021នៅក្នុងរបបលោកថាក់ស៊ីនអាកិច្ចព្រមព្រៀងនេះតែប៉ុតទៅធ្វើបាត់ទៅមានចំណុចធំពីរគឺកំណត់ព្រំដែនទឹកហើយនឹងកំណត់តំបន់អភិវឌ្ឍរួមឬជាអភិវឌ្ឍរួមណារុស្ស៊ីរួមគឺគេថៃតាមពិតទៅគេថៃមិនចង់ជជែកប្រព័ន្ធនឹងអតំបន់អភិវឌ្ឍរួមដែរក៏តែហេតុអីបានតាមគេថៃជំរុញមានការកំណត់តំបន់ដែរសារប្រព័ន្ធយកបាយថៃមានភាពរឹងមាំអញ្ចឹងអាការជំរុញកញ្ចប់កំណត់ព្រំដែនផងហើយជំរុញដល់ការអភិវឌ្ឍរួមផងអានឹងតាមពិតទៅវាជាសម្ពាធនយោបាយទឹករបស់ថៃដែលធ្វើឲ្យរដ្ឋាភិបាលបរទេសលោកសុរិយគសិធានថៃជំនាន់នឹងសម្រាប់ថាដាក់ពីកញ្ចប់មួយគ្នាមានន័យថា indivisible package ការចរចានៅក្នុង MOU 2001នេះគឺចរចាជាកញ្ចប់ទន្ទឹមគ្នាប៉ុន្តែបើថាក្នុង MOU បាននិយាយថាបើសិនជាចំណុចណាមួយចរចាមុននិងអនុវត្តមុនហើយចំណុចណាមួយចរចាទៅអត់សម្រាប់និងអនុវត្តទៅចំណុចសម្រាប់អត់មានបាននិយាយទេអាចចំណុចទាំងនេះធ្វើឲ្យភាគីប្រហែលជាភាគីកម្ពុជាយល់ថាការចរចាកំណត់ព្រំដែនទឹកdelimitation ហ្នឹងណា maritime delimitation ហ្នឹងវាអាចនឹងស៊ីពេលហើយវាបង្កភាពចម្រូងច្រាំងហើយអាចនឹងធ្វើឲ្យការសម្រេចកិច្ចព្រមព្រៀងអភិវឌ្ឍរួមហ្នឹងទទួលបានផលពិបាកអញ្ចឹងបានយើងមើលថាអ្នកនាយកឬក៏ចំហរបស់ភាគីកម្ពុជាធ្វើបិទតែព្រមព្រៀងទៅលើ MOU 2001ក៏ដោយក៏តែជំរុញធ្វើយ៉ាងណាដើម្បីជជែកអភិវឌ្ឍតំបន់រួមដោយអាការជជែកកំណត់ព្រំដែននៅតែជជែកក៏ប៉ុន្តែមិនគួរយកអាកំណត់ព្រំដែននោះមកចងជាមួយនឹងអាការចរចាអភិវឌ្ឍរួមទេដោយសារតែប្រហែលជាភាគីរបស់ភ្នំពេញមើលឃើញថាអាការចរចាអភិវឌ្ឍរួមនោះវាងាយសម្រាប់ជាងអាចរចាកំណត់ព្រំដែនទឹកដោយសារកំណត់ព្រំដែនទឹកមានភាពស្មុគស្មាញទាំងច្បាប់សមុទ្រយើងហៅថាចេញរបស់ Convention on the Law of the Sea ផងឆ្នាំ58ផងអាច្បាប់ Unclosed ឆ្នាំ82ផងអញ្ចឹងបើយើងមើលអំពីអតីតក្នុងការចរចាកំណត់ព្រំដែននេះគឺវាស៊ីពេលផងណាហើយអាចនឹងរដ្ឋាភិបាលទៅពីអនាគតអាចមិនមែនរដ្ឋាភិបាលដែលកាត់ទៀងអំពីគណៈបកប្រជាជនផងអញ្ចឹងដើម្បីថ្មិចជជែកទៅបានសម្រាប់ឲ្យអាចប្រើប្រាស់ជំនឿធម្មជាតិបានគឺភាគីកម្ពុជាតែងតែជំរុញមានការចារវត្តរួមជាជាងជំរុញឲ្យចរចាឲ្យបញ្ចប់កំណត់ព្រំដែននឹងភាគីថៃដែលភាគីថៃនឹងពិតបើក្រោមរដ្ឋបាលរបស់លោកថាក់ស៊ីនតាំងពីខែរដ្ឋថៃប្លង់ប្រជាជនរហូតដល់ផាក់ពើថៃនេះគឺគោលដៅសំខាន់ក៏ចង់ជជែកប្រព័ន្ធរបស់វត្តរួមដែរក៏តែដោយសារតែមានសម្ពាធនយោបាយដោយសារយើងដឹងថាតលយភាពអំណាចនៅក្នុងការចរចានៅថៃនេះវាខុសអំពីកម្ពុជាទៅថៃការចរចាឲ្យមានកិច្ចព្រមព្រៀងណាមួយនៅក្នុងក្របខ័ណ្ឌ MOU 2001នេះគឺគិតពីថៃត្រូវបង្កើតគណៈកម្មការចម្រុះយើងហៅថា JTC Joint Technical Committee គណៈកម្មការចម្រុះពីទឹកទីថៃដែលមានទាំងអ្នកនយោបាយអ្នកបច្ចេកទេសហើយនិងស្ថាប័នអេក្រិចហើយJTC នេះគណៈកម្មការចម្រុះបច្ចេកទេសនេះទៅចរចាជាមួយគណៈកម្មការបច្ចេកទេសរបស់កម្ពុជាដ
ដែលអត់មានតំណែងដោយខាងភាគីថៃទេមានតែខាងគេមានតំណែងការចរចាជាងតែបើសិនជាអានឹងតាក់ទងសំកាត់ប្រសាសន៍លោកសេងវលីអានឹងតាក់ទងទៅនឹងសំណួររបស់លោកណារិនបញ្ជូនមកហើយស្តៀងគ្នានឹងអ្វីដែលលោកបានលើកឡើងនឹងខ្ញុំសូមអានសំណួរលោកណារិនបន្តិចចុះឲ្យនឹងបកគលជូនលោកសេងវលីវិញសំណួររបស់លោកណារិនថាតើកម្ពុជានិងថៃគ្រួងបង្កើតគណៈកម្មការបច្ចេកទេសរួមដើម្បីដោះស្រាយបញ្ហាកោះគុតនេះតើអាចអនុញ្ញាតឲ្យអ្នកជំនាញដែនដីឬអ្នកជំនាញផែនទីពីពិភពលោកនឹងចូលរួមបានដែរឬទេចំពោះលោកសេងវ៉ាលីថាបើនៅឯថៃវិញគេមានឲ្យអ្នកដែលឯករាជ្យនឹងចូលក៏ប៉ុន្តែនៅកម្ពុជាដូចជាមិនមានទេបើតាមលោកសេងវ៉ាលីនិយាយមានប្រសាសន៍មិនខ្ញុំសូមបញ្ជាក់ចាស់ថា JTC របស់កម្ពុជានៅពេលបង្កើតកម្ពុជាណាហើយតាំងពីឆ្នាំ2001ម្ល៉េះនៅពេលដែល MOU បានសញ្ញាហើយអត់មានការផ្លាស់ប្ដូរគាត់អាចផ្លាស់ប្ដូរសមាជិកក៏ប៉ុន្តែគាត់ថា composition សមាជិកដែលចេញអំពីអ្នកបច្ចេកទេសនោះគឺយើងដឹងហើយថាសានភាពនៃការគ្រប់គ្រងអំណាចបច្ចុប្បន្នគឺអ្នកបច្ចេកទេសក៏សិនក្រោមអធិបតេយ្យរបស់នយោបាយដែរហើយខ្ញុំគិតថាស្ទើរតែទាំងអស់ហើយជាសមាជិករបស់គណៈបច្ចេកទេសនយោបាយហ្នឹងខ្ញុំគិតថាជា JDC របស់គណៈបច្ចេកទេសនយោបាយចុះមិនមែនជា JDC ដែលមានសមត្ថភាពពីស្ថាប័នឯករាជ្យឬក៏អ្នកជំនាញផ្សេងក្រៅតែអំពីគណៈបច្ចេកទេសនយោបាយទៀតដែរនៅថៃសមាជិកភាពគឺផ្លាស់ប្ដូរពីរដ្ឋាភិបាលមួយទៅរដ្ឋាភិបាលមួយពីអាណត្តិរដ្ឋាភិបាលមួយមាន JTC រដ្ឋាភិបាលចាញ់ឆ្នោតមានរដ្ឋាភិបាលថ្មីកើតទៀតគឺគណៈកម្មការចម្រោះជំនាញចម្រោះហ្នឹងនឹងបង្កើតឡើងថ្មីទៀតដូចជាសម័យនេះជាដើមលោកសីផែថងឋានបានបង្កើតឋានបង្កើតគណៈកម្មការ JTC សួរថាគណៈកម្មការបច្ចេកទេស JTC មាននៅក្នុងរដ្ឋាភិបាលនោះមានក៏រដ្ឋាភិបាលតាំងពីសម័យលោកថាក់ស៊ីនតាំងសម័យលោកជីងឡាក់តាំងសម័យលោកសឹមឆៃមុនសវត្តតាំងពីសម័យលោកស្អីមួយទៀតដែលគាត់ស្លាប់បាត់ហើយហើយសម័យលោកអភិសិទ្ធវិជ្ជាជីវៈរហូតដល់សម័យលោកប្រយុទ្ធចន្ទអូឆាហើយសម័យលោកស្វ័យផែថងឋានគណៈកម្មការជំនាញទាំងអស់ហ្នឹងគឺផ្លាស់ប្ដូររហូតតាមអាណត្តិនយោបាយហើយសមាជិកភាពវាអាចមានភាពខុសប្លែកគ្នាដោយផ្អែកទៅលើទស្សនវិជ្ជាស្ដាយនៃការគ្រប់គ្រងប៉ុន្តែដល់ឡែកខ្ញុំចង់ដល់សំខាន់ទៅលើអាភាពมันមានតម្លាភាពនៅក្នុងគណៈកម្មការទាំងពីររវាងភាគីថៃនិងភាគីកម្ពុជានេះវាខុសគ្នាឆ្ងាយយើងដឹងថាខ្ញុំគិតថាអ្នកស្ដាប់ពេញមនស្សនាអសិសរីក៏ដូចជាបងប្អូនដែលស្នេហាជាតិក៏បានយល់ថាគណៈកម្មការជាតិរបស់កម្ពុជានេះយើងដឹងថាជាគណៈកម្មការដែលទទួលទៅពលពីការសម្រាប់ចាត់ផ្នែកនយោបាយពីគណៈបតិគ្រប់គ្រងអំណាចដល់ឡែកនៅការសម្រាប់ចាត់របស់JDC ថៃនេះមិនត្រឹមតែមានសមាជិកពីអ្នកឯករាជ្យហើយអ្នកនយោបាយក្រសួងដែលពាក់ព័ន្ធនោះទេក៏ប៉ុន្តែរាល់ការសម្រេចណាមួយគឺត្រូវក្រុម JDC គណៈកម្មការបច្ចេកទេសចម្រុះនោះត្រូវផ្ញើមកគណៈរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីឯកភាពហើយបានយកអាឯកភាពអាស្ដីសម្រេចរបស់គណៈរដ្ឋមន្ត្រីអធិរដ្ឋថៃបានរបស់លោកសេភីថងឋាននោះទៅសភាដើម្បីស្ពេតដេញដោលឯកភាពទៀតមិនមែនត្រឹមតែការសម្រេចរបស់គណៈកម្មការបច្ចេកទេសហើយរដ្ឋាភិបាលឯកភាពនោះទេអត់ទោះជារដ្ឋាភិបាលរបស់លោកសៃផែតុងថាឯកភាពក៏ដោយក៏ត្រូវឆ្លងកាត់ការជជែកក្នុងសភាដើម្បីស្ពៀតដេញដោលថាហេតុអីបានឯកភាពទៅលើកិច្ចព្រមព្រៀងចែកចោលអញ្ចឹងជំនឿថាអាដំណើរការនៃការចរចាខាងពីគេថៃមានទលភាពក្នុងការទប់នឹងខ្លាំងណាស់ដោយសារអំណាចស្ថាប័នឯករាជ្យអំណាចសភានិងជាពិសេសប្រជាពលរដ្ឋស្ថាប័នសង្គមស៊ីវិលនឹងក៏ដើរតួនាទីសំខាន់ក្នុងការទប់ទល់រាល់ការសម្រេចចិត្តបើសិនតែឃើញថាការចរចានោះវាបាត់បង់អធិបតេយ្យភាពស្វ័យសម្រេចឬក៏បុរាណភាពដីហើយជាពិសេសផលប្រយោជន៍ដែលថៃទទួលបានមិនគ្រប់គ្រាន់ដោយអ្វីដែលខ្លួនឯងចង់បាននោះខ្ញុំគិតថាការចរចានោះវានឹងបរាជ័យតែឡើយនៅកម្ពុជាយើងឃើញថាដោយសារតែឃើញអាទម្ងន់អំណាចនៃការទោះការសម្រេចចិត្តទៅលើរាល់ការចរចារបស់គណៈកម្មការបច្ចេកទេសរបស់កម្ពុជាគឺផ្អែកទៅលើអ្នកនយោបាយអញ្ចឹងហើយខ្លួនសង្ឃឹមថាប្រហែលជារដ្ឋថៃបានសង្ឃឹមថាការចរចាផ្ដោតសំខាន់ទៅលើការអភិវឌ្ឍរួមនោះវាមានភាពស្រួលជាងតែសារភាពគេខ្លួនឯងអាចនឹងឯកភាពម៉ៃកភាពគឺអាស្រ័យទៅលើអំណាចរបស់ខ្លួនឯងដែលគ្មានស្ថាប័នណាទប់ផលិតហើយសូម្បីតែអ្នកបច្ចេកទេសខ្លួនឯងនេះគេក៏ដឹងថាធ្វើតែបាត់មានសមត្ថភាពចំណេះដឹងក្នុងអាការការបច្ចេកទេសប៉ុន្តែការសម្រេចគឺត្រូវតែផ្ដោតទៅលើផលប្រយោជន៍នយោបាយមិនមែនផ្ដោតទៅលើផលប្រយោជន៍អធិបតេយ្យភាពរណភាពឬក៏ផលប្រយោជន៍ជាតិទាំងមូលទេហើយបើយើងឃើញអំពីអាជ្រុងមួយទៀតប្រព័ន្ធរឿងភាពចង់បាននៃការចូលទៅប្រើប្រាស់ទុនទិដ្ឋភាពជាតិនៅបាត់សមុទ្រដូចជាការសេននឹងប្រេងកាតជាដើមនោះគឺវាឆ្លើយតបនឹងតម្រូវការជាក់ស្ដែងរបស់រដ្ឋាភិបាលបច្ចុប្បន្នដែលកំពុងតែជួបបញ្ហាសេដ្ឋកិច្ចហើយនឹងចង់បានប្រើចង់បានថវិកាដើម្បីធ្វើម៉េចបន្តក្តាប់ប្រាប់អំណាចបន្តបានយូរទៀតអាចជួនតនេះណាហើយហើយយើងពុយបរំថាបើសិនជាការចរចារបស់អភិវឌ្ឍន៍រួមដោយគ្មានការកំណត់ដែនសមុទ្រច្បាស់លាស់
ខ្ញុំព្រួយបារម្ភខ្លាចថាវានឹងអាចបង្កឲ្យមានការខាត់បងដែលនៅទីបតៃរបស់កម្ពុជានៅប្រទេសដីខ្ញុំសូមបញ្ចប់មួយទៀតដែលខ្ញុំព្រួយបារម្ភយល់ដឹងថាមិនត្រឹមតែប្រជាពលរដ្ឋខ្មែរព្រួយបារម្ភអំពីរបបគ្រប់គ្រងបច្ចុប្បន្នទេសូម្បីតែគេថៃខ្លួនឯងដែលមានទល្យភាពក្នុងការចរចាអំណាចក៏មានប្រជាពលរដ្ឋនៅតែព្រួយបារម្ភអំពីភាពចដិតរវាងរដ្ឋាភិបាលទាំងពីរទាំងក្របខ័ណ្ឌរបស់រដ្ឋាភិបាលព្រោះថៃនឹងនៅរដ្ឋាភិបាលដែលដឹកនាំដោយគណៈប្រជាជនមិនត្រឹមតែរដ្ឋាភិបាលទេសូម្បីមេដឹកនាំដែលជាឪពុកដូចជាលោកថាក់ស៊ីនចិនវត្តនិងលោកយមលោកអតីតយមត្រីដែលជាប្រធានប្រតិភិបច្ចុប្បន្នក៏មានភាពចិត្តដឹកគ្នាដែរអាភាពចិត្តដឹកគ្នាត្រង់នេះហើយដែលគេមើលឃើញថាអាចភាគីថៃលោកថាក់ស៊ីននឹងប្រើអាកិច្ចព្រមព្រៀងអភិវឌ្ឍន៍រួមនេះជាណុយដើម្បីធ្វើម៉េចឲ្យប្រទេសកម្ពុជាសម្រេចឯកភាពទៅលើការកំណត់ដែនសមុទ្រដោយសារតែគេដឹងថារដ្ឋាភិបាលកម្ពុជាចង់បានផលប្រយោជន៍អំពីការអភិវឌ្ឍរបស់ខ្លួនដើម្បីមកប្រើប្រាស់ដែលឡាយទីកេថៃចាប់ដើមយកអាចចំណុចអភិវឌ្ឍរួមហ្នឹងដើម្បីខ្មិចឲ្យទីកម្ពុជាងាកមកចរចាកណ្ដាប់ព្រំដែនដោយសារតែបើសិនឯងចរចាកណ្ដាប់ព្រំដែននេះអនុញ្ញាតឲ្យទីកេថៃព្រមព្រៀងទាំងទីកេប្រជាជនទាំងសុភាថ្ងៃបានតើតែទីកេថៃទទួលបានភាសានៃការអះអាងដែនសមុទ្រហ្នឹងចឹងខ្ញុំមើលថាអាចចំណុចរួមនេះវាគ្រាន់តែជាណុយទេដែលគេមើលឃើញអំពីភាពកំសោយនិងភាពចង់បានភាពកំសោយនៃប្រព័ន្ធនយោបាយរបស់កម្ពុជាហើយនឹងការចង់បានរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណបក្សប្រជាជនដើម្បីធ្វើម៉េចអនុញ្ញាតឲ្យប្រើប្រាស់ធនធានធម្មជាតិនិងគ្រប់គ្រងណាត់បន្តបាទស្ដាប់ការព្រួយបារម្ភរបស់លោកសេងវណ្ណីការពិតនឹងគួរឲ្យព្រួយបារម្ភដែរលោកសេងវណ្ណីបានលើកឡើងខ្ញុំបាទសូមសង្ខេបបន្តិចចុះថាទាំងភាគីទាំងសងខាងនឹងតែងតែមានគណៈកម្មការបច្ចេកទេស JTC នឹងដូចគ្នាក៏ប៉ុន្តែដោយឡែកនៅប្រទេសថៃនឹងគឺថាក្រុមអ្នកបច្ចេកទេសដែលចូលរួមនឹងប្រកាសជាក្រុមអ្នកបច្ចេកទេសមែនមិននៅក្រោមឥទ្ធិពលនយោបាយដូចនៅកម្ពុជាទេដោយឡែកនៅកម្ពុជាបើសិនជាគេដាក់ឲ្យមានក្រុមអ្នកបច្ចេកទេសអីពីក្រៅមកចូលរួមក៏អ្នកបច្ចេកទេសនឹងក៏ជាទូទៅស្ថិតនៅក្រោមឥទ្ធិពលនយោបាយជានិច្ចហើយបើសិនជាធ្វើឆ្លងកាត់អីតាមក្រុមស្ថាប័នតាមក្រុមគណៈរដ្ឋមន្ត្រីតាមសភាតាមអីរហូតដល់ព្រះមហាក្សត្រទៅទៀតនឹងក៏នៅតែក្រោមឥទ្ធិពលរបស់ក្រុមគ្រួសារតកូលហ៊ុនដដែលនេះជាអ្វីដែលលោកសេងវេលីបានលើកឡើងអ្វីដែលលោកសេងវេលីបារម្ភមួយទៀតនឹងបារម្ភខ្លាចថាគេចាត់ទុករឿងចង់បានលុយនេះជាធំដើម្បីមកប៉ះពាល់សេដ្ឋកិច្ចដែលកំពុងតែមានបញ្ហានៅប្រទេសកម្ពុជានេះដូច្នេះគេអាចចាត់ទុកអលទ្ធភាពអប្រៃអត្តភាពក្នុងការរកស៊ីរួមគ្នានឹងជាសំខាន់ជាជាងនឹងគិតអំពីបញ្ហាកំណត់ព្រំដែនទឹកព្រំដែនគួងអីនឹងជាដើមបញ្ហាបារម្ភមួយទៀតរបស់លោកសេងវ៉ាលីនឹងគឺភាពជិតស្និទ្ធគ្នាទំនាក់ទំនងគ្នារវាងក្រុមគ្រួសារតកូលហ៊ុននិងក្រុមគ្រួសារលោកតាក់ស៊ីននឹងតែម្ដងដែលអាចជះឥទ្ធិពលមិនល្អដល់បញ្ហាកំណត់ព្រំដែនបញ្ហាបាត់បង់បូរណភាពដែនដីខ្មែរនេះជាបន្តទៅទៀតនេះខ្ញុំមានសូមអាន comment របស់អ្នកស្ដាប់ដែលចូលរួមមកយើង2រូបមួយរូបគឺលោកសុភុនសានឬមួយសផុនសានគាត់ថាកុំអោយតែខ្លាំងជាមួយខ្មែរដល់ជាមួយប្រទេសជិតខាងយើងមិនហ៊ានតវ៉ាបាទនេះគឺជាការជួបរួមមតិយោបល់របស់គាត់លោកម្នាក់ទៀតឈ្មោះពិភព Love បានសរសេរថាវៀតណាមក្នុងពេលដែលខ្លួនត្រួតត្រាកម្ពុជាខ្លួនគ្មានសិទ្ធិកាត់យកកោះផ្ទៃសមុទ្រឬព្រំប្រទល់ជាមួយកម្ពុជាតាមទំនឹងចិត្តដោយជន់ឈ្លីច្បាប់ព្រំមតោអបច្បាប់ព្រំដែនអន្តរជាតិនោះទេវាជាការរំលោភបាទយើងមានពេលតែមួយនាទីជាងទៀតទេខ្ញុំចង់ប្រគល់នាទីនេះជូនអាដាមអ៊ុំសំអានវិញថាតើគួរធ្វើបែបណាយើងលើការព្រួយបារម្ភរបស់លោកសេងវណ្ណលីហើយអំពីការយកចិត្តទុកដាក់ទៅរឿងការរកលុយជាជាងការកំណត់ព្រំដែននេះជាដើមដូច្នេះធ្វើយ៉ាងណាដើម្បីឲ្យបានទាំងលុយផងដោយលោកហ៊ុនសែនធ្លាប់និយាយនឹង win-win situation ឈ្នះឈ្នះនោះគោលនយោបាយឈ្នះឈ្នះបានទាំងលុយបានទាំងកាក់ផងហើយអត់បាត់បង់ទឹកដីផងគួរធ្វើបែបណាអាដាមអ៊ុំសំអានកម្ពុជាមិនត្រូវរកស៊ីរួមគ្នាជាមួយនឹងថៃមុនការកំណត់ព្រំដែនសមុទ្រនោះទេកម្ពុជាក៏មិនត្រូវចរចាទ្វេភាគីក្នុងការកំណត់ព្រំដែនសមុទ្រជាមួយថៃផងដែរព្រោះកោះគុតថៃកំពុងគ្រប់គ្រងហើយបើយើងចរចាទ្វេភាគីថៃមិនអោយទេដោយប្រសាទព្រះវិហារអញ្ចឹងថៃគ្រប់គ្រងឆ្នាំ54បើស្អីយើងចរចាជាមួយថៃគឺថៃមិនអោយទេដូច្នេះហើយបានសម្ដេចតាប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ហ្នឹងទើបយើងឈ្នះក្តីប្រសាទព្រះវិហារឆ្នាំ62ដូច្នេះកម្ពុជាត្រូវប្តឹងទៅតុលាការអាជ្ញាកណ្ដាលអន្តរជាតិ PCA នៅទីក្រុងឡាអេដើម្បីទាមទារយកពីភាពបីនៃកោះគុតមកវិញដោយសំអាងទៅលើទិដ្ឋសញ្ញាបារាំងសៀមឆ្នាំ1907ផែនទីឧបសម្ព័ន្ធជាប់ទិដ្ឋសញ្ញាបារាំងសៀមឆ្នាំ1907ហើយនឹងដោយសំអាងប្រើទៅលើយើងប្រើប្រាស់
អនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់សមុទ្រឆ្នាំ1982ដើម្បីទាមទារយកទីពីបៃតងកោះកុនមកវិញហើយនឹងទាមទារយកតំបន់ទ្រុស៊ីគ្នាជាង 26,000 គីឡូម៉ែត្រការ៉េមកវិញបានបាទមានអ្នកសួរមួយតាក់ទងនឹងរឿងនេះតែម្ដងតើគាត់ឈ្មោះថាខាំអេតគាត់ថាតើយើងសង្ឃឹមប្រមាណភាគរយដែរតែអាចទទួលបានជោគជ័យលើការគ្រប់គ្រងកោះកុន2ភាគ3នោះ 100% គឺត្រូវតែបានកោះគុតនឹងយ៉ាងហោចពាក់កណ្ដាលកោះគុតដែរបើមិនបាន2ភាគ3គឺយ៉ាងហោចក៏ត្រូវបានពាក់កណ្ដាលនៃកោះគុតដែរដោយសំអាងលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហើយនឹងដោយសំអាងទៅលើផែនទីឧបសម្ព័ន្ធដែលភ្ជាប់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ដែលចេញពីព្រំដែនត្រូវដើរតាមចំណុចខ្ពស់បំផុតនៃកោះគុតនឹងដោយចេញពីមកគូលេខ73មកបុកចំពាក់កណ្ដាលឬជាងពាក់កណ្ដាលនៃកោះគុននេះបាទអរគុណដល់អ៊ំសំអាតដែលហៅថាយើងអស់ម៉ោងទៅហើយគ្រាន់តែសង្ខេបលោកអ៊ំសំអាតឡើងវិញលោកអ៊ំសំអាតថាបើសិនជាយើងតវ៉ាដាច់ដើម្បីឲ្យចង់បានឈ្នះទាំងអស់នោះគឺថាបាននៃថាអាព្រំដែននោះក៏រៀបចំបានអារបររកស៊ីចូលរួមគ្នានឹងក៏បានគឺថាអត់មានត្រូវការរកស៊ីចូលហ៊ុនគ្នានៅពេលនេះទេត្រូវតែប្តឹងត្រូវតែតវ៉ាទៅអន្តរជាតិដើម្បីឲ្យកំណត់ព្រំដែននោះច្បាស់សិនឃើញលោកសេងវណ្ណីលើកដៃលោកសូមអញ្ជើញមកមាត់បើសិនជាយើងរកស៊ីរួមគ្នាមានថាយើងទទួលស្គាល់អធិបតេយ្យភាពរបស់ថៃនៅលើតំបន់ទូស៊ីគ្នានៅកោះគុតអញ្ចឹងថ្ងៃក្រោយកំណត់ព្រំដែនត្រូវចែកពាក់កណ្ដាលជាមួយនឹងសៀមឯងក៏ដែរយើងទទួលស្គាល់អធិបតេយ្យភាពរបស់ថៃនៅលើកោះគុតហើយនៅតំបន់ទូស៊ីគ្នាអរគុណអ៊ំសំអាតលោកសេងវ៉ាលីបាទខ្ញុំសូមមួយនាទីយើងដឹងថាការចរចាដោយប្រើក្របខ័ណ្ឌ MOU 2001នេះខ្ញុំគិតថាភិក្ខុថៃក៏គិតដែរថាខ្លួនឯងនឹងមិនសម្រេចទេបើសិនជាចរចាឈានចប់ដូច្នេះខ្ញុំគិតថាដើម្បីធ្វើឲ្យប្រជាពលរដ្ឋទាំងពីរប្រទេសសប្បាយចិត្តនឹងការអាចការពារការលើកយកបញ្ហានេះដើម្បីធ្វើជាអាវុធនយោបាយនឹងជាប្រធានបទជំរុញឲ្យមានការស្នេហាជាតិប្រឆាំងគ្នាទៅវិញទៅមកវាប៉ះពាល់ដល់តំណតំណរវាប្រជាជនខ្ញុំជឿថាខ្ញុំឯកភាពជាមួយនឹងឯកឧត្តមអំសម្អាងថាកម្ពុជាគួរតែពិចារណាបញ្ជូនអាវិវាទនេះទៅតុលាការអន្តរជាតិ ICJហើយនឹងតុលាការមួយទៀតគឺគេហៅថា International Tribunal Law of the Sea I have it lost យើងបានថាអ្នកមួយចំនួនមើលឃើញថា ICJ នឹងកាត់ទោសទៅលើដែនសម្រាប់ទៅលើវិវាទដែនគោកតែតើពិតមិនមែនទេ ICJ គឺកាត់ទោសដែននៅទុបតៃទាំងដែនគោកនិងដែនទឹកបើយើងមើលអំពីcase study កន្លងហើយនៅពេលដែល ICJ កាត់ក្តីដូចជារវាងប្រទេសរូម៉ានីជាមួយអ៊ុយក្រែនក្នុងសមុទ្រខ្មៅណា Black Sea យើងឃើញថាដើម្បីធ្វើការពៀតដំណោះរវាងប្រទេសទាំងពីរដែលជាទៅដល់ការប្រជុំមុខដាក់គ្នាហើយក៏ដូចជាមានការសិក្សាមួយទៀតគឺប្រព័ន្ធការកំណត់ព្រំដែនដោយប្តឹងទៅតុលាការ ICJ និងតុលាការ International Tribunal on the Law of the Sea ហ្នឹងគឺរវាងប្រទេសនីការ៉ាហ្គួជាមួយនឹងប្រទេសកូឡុំប៊ីដើម្បីទៅកំណត់ទាំងដែនគោកកំណត់ទាំងដែនទឹកខ្ញុំគិតថាតកនៅត្រង់នេះខ្ញុំឯកភាពជាមួយនឹងឯកឧត្តមសំអាងថាដើម្បីថ្មីកុំឲ្យមានមន្ទិលហើយដើម្បីថ្មីកុំឲ្យមានការប្រជុំដាក់គ្នាទាំងប្រទេសនិងប្រទេសទាំងយោធាទាំងពីរនិងប្រជាពលរដ្ឋខ្ញុំគិតថាគួរតែជំរុញការវិវាទនេះទៅតាមការដាច់ចិត្តសម្រាប់ក្តីដោយសារតែការសម្រេចចិត្តរបស់តុលាការអន្តរជាតិវានឹងធ្វើឲ្យប្រទេសទាំងពីរមានការសម្រេចចិត្តមួយដែលវាសមស្របហើយខ្ញុំគិតថាការធ្វើជាបានត្រូវតែពីកម្ពុជាជំរុញពីថៃជំរុញពីកម្ពុជាដើម្បីថ្មីឯកភាពយកអាករណីនេះឲ្យតុលាការអន្តរជាតិសម្រេចបាទសូមមន្តីបាទបាទសូមជួយបាទបាទបើសិនជាលោកហ៊ុនម៉ាណែតមិនប្តឹងទៅតុលាការអញ្ញាកដាលអន្តរជាតិ PCA នៅទីក្រុងឡាអេទេហើយគាត់សុំកលុំជាមួយនឹងថៃបែងចែករកស៊ីរួមគ្នាជាមួយនឹងថៃហ្នឹងថ្ងៃក្រោយប្រកាសជាកាត់ដែនសមុទ្រយើងមកជាតំបន់ទ្រុស៊ីគ្នាហ្នឹងពាក់កណ្ដាលទៅឲ្យថៃហើយនឹងបោះបង់ចោលកោះគុតហើយកាលណាលោកហ៊ុនម៉ាណែតបោះបង់ចោលកោះគុតហើយនឹងកាត់ដែនសមុទ្រខ្មែរយើងទៅឲ្យថៃដោយមិនប្តឹងទៅតុលាការអន្តរជាតិលោកហ៊ុនម៉ាណែតនឹងខ្លែទៅជាជួនក្បត់ជាតិតកូលហ៊ុននឹងខ្លែទៅជាជួនក្បត់ជាតិពីចំនួនអូកាត់ដីខ្មែរទឹកដីខ្មែរឲ្យទៅយួនដើម្បីសងគុណយួនដែលយួនលើបន្ទប់គាត់ដល់លោកហ៊ុនម៉ាណែតនឹងកាត់ទឹកដីខ្មែរដែលនឹងកោះគុតទៅឲ្យថៃដើម្បីឲ្យថៃជួយបង្ក្រាបសកម្មជនបបឆាំងរបស់កម្ពុជានៅថៃហើយដើម្បីកុំឲ្យលោកសំម៉ាស៊ីចូលមកតាមថៃផងដែរហើយមួយទៀតដោយសារតែលោកថាក់ស៊ីននិងលោកហ៊ុនសែនគឺជាបងប្អូនធូននៅគ្នាដោយសារការយកយល់គ្នានឹងហើយសុខចិត្តកាត់ទឹកដីខ្មែរដើម្បីរក្សាអំណាចជាជាងរក្សាទឹកដីទាំងតកូលហ៊ុនទាំងអូននោះគឺសុខចិត្ត
កាត់ទឹកដីខ្មែរយើងហ្នឹងឲ្យបរទេសដើម្បីរសាអំណាចប៉ះយ៉ាងណាក៏ដោយចុះយើងតែងតែលឺទាំងឪពុកទាំងកូនថានឹងមិនធ្វើឲ្យបាត់បង់ទឹកដីខ្មែរមួយចំអាមឡើយដូច្នេះយើងនឹងរងចាំមើលតើជំហររបស់រដ្ឋាភិបាលនាយករដ្ឋមន្ត្រីកូនហ្នឹងនឹងធ្វើបែបណាចំពោះបញ្ហាកោះគុតនេះនឹងជំរុញរឿងរកស៊ីដើម្បីយកប្រាក់ចែកគ្នា300,000លានដុល្លារហ្នឹងឬមួយក៏ងាកទៅប្តឹងអង្គការអន្តរជាតិអីជាដើមឬមួយចរចាជាមួយនឹងថៃដើម្បីឲ្យបានសិទ្ធិកាន់កាប់កោះគុតនឹងមុនសិនយ៉ាងហោចណាស់បាន2ភាគ3ឬមួយយ៉ាងហោចណាស់បានពាក់កណ្ដាលមុននឹងរកស៊ីរួមគ្នាយើងនឹងបន្តតាមដានហើយជាពិសេសពិនិត្យមើលគោលជំហររបស់រដ្ឋាភិបាលនឹងបន្តទៅទៀតបាទសូមអរគុណលោកវិក្មិនទាំងពីរដែលចូលរួមក្នុងកម្មវិធីរបស់យើងនារីត្រីនេះបាទក្បោះក្បាយមែនទែនហើយនេះគ្រាន់តែជាការចាប់ផ្ដើមទេយើងនឹងបន្តទៅទៀតបាទសូមដូច្នេះសូមអរគុណលោកសេងវលីសូមអរគុណអាដាមអ៊ុំសមានហើយសូមជម្រាបលាទៅត្រឹមនេះបាទបាទលោកនាងកញ្ញា